Hello សួស្តីបងប្អូននេះជាគេហៅ triple defense បងប្អូនណាញ៉ាំការពារអឺសុខភាពយើង ដូចជាជំងឺផ្ដាសាយជំងឺឆ្លងផ្សេងផ្សេងៗឬក៏យើងអឺមានបញ្ហាដូចជាល្មើសកកអីចឹងណាអានេះវា triple defense នេះជាជួយការពារវាមានវីតាមីន C វីតាមីន D zinc ដែលគេការពារប្រព័ន្ធរាងកាយយើងឲ្យរឹងមាំអញ្ចឹងណាអញ្ចឹងខ្ញុំហើយជាជាពិសេសជារដូវនេះជារដូវដែលលឹកឈើវាផ្កាព្រៃផ្កាឈើហ្នឹងវាអ្នក allergy ហ្នឹងគឺវាអាចមានបញ្ហាចាធ្វើឲ្យយើងល្មើសកកភ្នែកច្រមុះអីចឹងផ្ដាសាយកើតជាជំងឺអាជំងឺក្អកខិងខេះខេះអីចឹងណាអញ្ចឹងញ៉ាំរបស់នេះបងប្អូនណា ចឹងនេះជាសាកលីគឺពួកខ្ញុំញ៉ាំចឹងហើយមួយទៀតអ្នកណាដែលមានបញ្ហាដូចជាតៃរយតៃរយបងស្រីម្នាក់គាត់មានបញ្ហាតៃរយគាត់ញ៉ាំអាហ្នឹងត្រូវដូចគ្នាណាជំងឺតៃរយវាមានស្លេះឡើងកឬក៏ស្អីស្អីចឹងធ្វើឲ្យចង្ការទៅយើងស្លេះឡើងកកឡើងអីចឹងធ្វើឲ្យគាត់អត់ស្រួលខ្លួននៅក្នុងការអឺអឺ គេងឬក៏នេះអីទេអញ្ចឹងគាត់ញ៉ាំរបស់មួយហ្នឹងវាជួយច្រើនមែនទែនបងប្អូនអញ្ចឹងខ្ញុំគាត់តែចង់ share បងប្អូនណា share Shaklee effect.